ដល់មីមុតណារីមស្លន់ចិនដាបានជួបមោផានៅក្នុងផ្សារត្រីអូនទិញបន្លែផ្លែឈើចំណីបងលំមើលស្រីអូនឲ្យហរទេដោដៅទាំងអូនបញ្ឆិតចិត្តសាលារៀនឃើញបងហើយអៀនមិនហ៊ានចេញក្រៅអើតតាមបងអួតលួចមើលមកផ្លូវបងស៊ីញោហើយស្រាប់តែស្រីពើញោញឹមផាមីមុតល្អផុតណាស់ផងសម្រស់នោះល្អគ្មានស្រីណាផ្ទឹមរកពីចង្រិយាផាំងប្រពោប្រឹមអើយរីមចង់ផ្ទឹមរៀបការនឹងស្រីអដីចំការផលឡាណៃស្រឡាញ់អូនពេកបងពេកមកបីជាតិនេះមិនបានផលយ៉ាងធ្នមបីរៀមសងចិនខ្សៃអូនអើយលើដីមីមុតហាមីមុតល្អផុតណាស់ផងសម្រស់នោះល្អគ្មានស្រីណាផ្ទឹមរកពីចង្រិយាផាំងត្រពោប្រឹមអើយរីមចង់ផ្ទឹមរៀបការនឹងស្រីដីចំការផលឡាណៃស្រឡាញ់អូនពេកបងពេកមកបីជាតិនេះមិនបានផលយ៉ាងធ្នមបីរៀមសងចិនខ្សៃអូនអើយលើដីមាន